ទិញដល់ហើយណាអីវ៉ាន់ប្រាក់ខែប្រហែលណាងង ម៉ាក់អាវ៉ាន់កំងពីចិនថ្មីថ្មីស្អាតប្លែកៗច្រើនណាស់ណាមានទាំងសម្ភារៈផ្ទះបាយដែលម៉ាក់ចូលចិត្តច្រើនទៀត មែន ចា អីវ៉ាន់ហ្នឹងដឹកមកតាមណាហើយយូរអត់ហើយថ្លៃអត់ ដឹកតាម J&T ម៉ាក់ មនុស្សជាច្រើនគិតថា J&T Express មានត្រឹមតែការដឹកជញ្ជូនក្នុងស្រុកតែប៉ុណ្ណោះតែការពិត J&T Express ផ្ដល់ជូននូវការដឹកជញ្ជូនពីប្រទេសចិនមកកាន់ប្រទេសកម្ពុជាផងដែរមិនថាអ្នកចង់កម្មង់អីវ៉ាន់ពី app មួយណានៅក្នុងប្រទេសចិនក៏ J&T អាចជួយបានជាមួយតម្លៃដឹកជញ្ជូនទីបំផុតត្រឹមតែ6000រៀលប៉ុណ្ណោះ វ៉ាវបើម៉ាក់ចង់ទិញអីវ៉ាន់ដែរអីសាយដ្ឋានហ្នឹងគេដាក់របៀបម៉េចគេបំពេញរបៀបម៉េចទៅ ងាយៗហ្នឹងម៉ាក់មកកុំប្រាប់ពីរបៀបដាក់ស្អីថ្មី ជំហានដំបូងសូមចូលទៅក្នុង J&T App Cambodia បន្ទាប់មកជ្រើសរើសមុខងារដឹកជញ្ជូនអន្តរជាតិបន្ទាប់មកចុចពាក្យបន្ថែមឥឡូវនេះសូមបំពេញឈ្មោះរបស់លោកអ្នកលេខទូរស័ព្ទលេខកូដតំបន់ខេត្តក្រុងស្រុកខណ្ឌភូមិសង្កាត់និងអាសយដ្ឋានលម្អិតបន្ទាប់មកចុចពាក្យបញ្ជាក់សូមចុចពាក្យដាក់ស្នើបន្ទាប់មកសូមចុចចម្លងអាសយដ្ឋាន ជំហានបន្ទាប់សូមចុចទៅក្នុង app Taobao រួចចុចប៊ូតុងគៀនខាងស្ដាំសូមចុចសញ្ញា setting សូមចុចអក្សរជួរទី2សូមចុចពាក្យ allow pass ចុចប៊ូតុងពណ៌ទឹកក្រូចបន្ទាប់មកសូមបំពេញបន្ថែមនៅលេខទូរស័ព្ទរបស់លោកអ្នកនិងលេខកូដតំបន់នៅជិតលោកអ្នកបំផុតរួចចុចប៊ូតុងពណ៌ទឹកក្រូចរួចជាការស្រេច អញ្ចឹងបងប្អូនសូមកុំភ្លេចបំពេញអាសយដ្ឋានឃ្លាំងចិនថ្មីទាំងអស់គ្នាណា J&T Express.